សូមមស្ការចំពោះប្រតនត្រ័យថ្វាយបង្គំទេរានទេរៈគ្រប់ព្រះអង្គរានពរយិត្តញោមទាំងអស់គ្នាថ្ងៃនេះខ្ញុំកណ្ដាលថាពីបមានពេលវេលាខ្លីសម្រាប់បានលើកយកនៅចំណុចធម៌អាខ្លះខ្លះដោយសារមករយៈពេលហ្នឹងឃើញបងប្អូនផ្ញើមេសសេផ្ញើសារហ្នឹងមកច្រើនតាក់ទងនឹងបញ្ហាក្នុងជីវិតអីចឹងជួនកាលឪពុកស្លាប់ជួនកាលបញ្ហាស្មុគស្មាញក្នុងចិត្តវាជាសេចក្តីទុក្ខរបស់យើងម្នាក់ម្នាក់តែងតែជួបប្រទះมันមានអ្នកណាជៀសផុតទេសេចក្តីទុក្ខទាំងសេចក្តីទុក្ខផ្លូវកាយទាំងសេចក្តីទុក្ខផ្លូវចិត្តបើជាទូទៅមិនថាអ្នកទូចអ្នកធំអ្នកមានអ្នកក្រអ្នកបួសអ្នកមិនបួសទេជំងឺឈឺស្កាត់មានគ្រប់គ្នាទាំងអស់ព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គឈឺដែរមានប្រឈួនដែរជាក្រិតក្រមនៃធម្មជាតិជំងឺផ្លូវកាយប៉ុន្តែយើងអាចរៀបចំចិត្តគំនិតឲ្យបានល្អដើម្បីកុំឲ្យបូកផ្សំជាមួយនឹងជំងឺផ្លូវចិត្តមួយទៀតមនុស្សយើងរាល់ថ្ងៃនេះវាបូកសរុបគ្នាឈឺកាយហើយផ្សំជាមួយនឹងឈឺចិត្តមួយទៀតអញ្ចឹងធ្វើឲ្យស្ថានភាពជីវិតនឹងដុនដាបហើយបើឧទាហរណ៍ថាក្នុងជីវិតនឹងទំនាក់ទំនងក្នុងគ្រួសារប្តីប្រពន្ធម៉ែឪកូននឹងឪពុកម្ដាយនឹងមិនល្អទៀតអានឹងស្ថានភាពផ្លូវចិត្តនឹងកាន់តែដុនដាបមែនតែនអញ្ចឹងបានលក្ខខណ្ឌមួយសម្រាប់ធ្វើឲ្យជីវិតនឹងបានរឹងមាំតាមក្បួនវិទ្យាសាស្ត្រក្តីនៅក្នុងធម៌ក្តីក្បួនវិទ្យាសាស្ត្រគេរកឃើញថាគុណភាពនៃទំនាក់ទំនងរបស់មនុស្សដែលនៅក្បែរខ្លួនយើងនឹងមានឥទ្ធិពលខ្លាំងមកលើស្ថានភាពផ្លូវចិត្តយើងណាឧទាហរណ៍ថាបើប្តីប្រពន្ធឈ្លោះគ្នាអានឹងពិបាកណាពិបាកនឹងរកសេចក្តីសុខណាស់ស្ដាប់ធម៌ប៉ុណ្ណាគោម្នាក់ដែលអុចឲ្យឆេះនឹងនៅក្បែរខ្លួនអញ្ចឹងវាពិបាកនឹងធ្វើឲ្យចិត្តត្រជាក់ណាអញ្ចឹងបើឧទាហរណ៍ថាស្វាមីមានបញ្ហាផ្លូវចិត្តឬក៏ប្រពន្ធមានបញ្ហាផ្លូវចិត្តដល់ព្យាបាលមិនព្យាបាលតែម្នាក់ឯងត្រូវហៅទាំងពីរអ្នកមកព្យាបាលមានករណីខ្លះម្ដាយគាត់មានវិបត្តិផ្លូវចិត្តដូចឆេវឆាវនិយាយញងញ៉ាំងគាត់ធ្លាប់រងសម្ពាធពីស្វាមីមកអញ្ចឹងបើកូនមិនព្រមអយុលទេអានឹងអ្នកដែលធ្វើឲ្យម៉ែនឹងពិបាកចិត្តគឺកូនដែរអញ្ចឹងនៅក្នុងក្បួនពេទ្យគឺគេត្រូវឲ្យអ្នកទាំងអស់គ្នានៅក្នុងគ្រួសារហ្នឹងមកព្យាបាលគេហៅ family therapy អញ្ចឹងនៅក្នុងធម៌លោកឲ្យតម្លៃទៅលើមនុស្សដែលយើងសែបគប់នៅក្នុងមង្គលសូត្រការសែបគប់នឹងជាមង្គលដ៏ដំពីព្រោះអ្នកដែលនៅក្បែរយើងនឹងមានឥទ្ធិពលខ្លាំងមកលើជីវិតយើងបើឧទាហរណ៍ថាគាត់ជាមនុស្សចេះដឹងជួយប្រាប់ជួយណែនាំយើងធ្វើឲ្យយើងបានធូរស្បើយពីអសេចក្តីទុក្ខនឹងប៉ិនបើឧទាហរណ៍ថាគាត់មិនដឹងទេគាត់ចេះតែជន់ពងលិចនាំរឿងក្តៅក្រហាយ
chạy chọc ế ôi à nâng dương cùng bông tầm miền bị bạt phó hay nhẹ nơi bài nâng nòm hướng mà tiết à nâng chạp bên bài nhà mẹn tên miền này là bộ bọn cá bia chật bài dương việc xáu ý dương ọt miền mà đầy rừng bằng bờ ủ tì hò tha nơi tiệt nhẹ thông nhẹ miền những cái đạ camera sự vật phim rồi có xong thì sọc cà phê tiệt đâm bay cà phê cùng ao miền chào miền mùi ấy màu lùi chẳng tay vẫn là play chặt bài dương vợ ăn miền xong thì sọc màu sầm hẹp tụt tul nâng chào mà lùi xì cái đấy sọc nông nông play chặt bài dương nghe chào để mà lùi phạm xì cái đấy sọc nâng chào khăn chào ăn chặt chào cung cuốn chào chân này chào sọc chào kịch chờn ấy nâng vì màu chôn một nông chất hay dương ăn miên bình lý đầm bay cà phê đó chẳng anh không biết mau đòi sợi rầy mà biết mau lùi plan yok sẽ cái đây sọc bị chặt vào dương tử nhưng ban dương chăm bạch to là dương không phải đòi ở chặt nâng đa hà ở miền tây sài bay nơi không thố lúc ở dương miền tệ bà ưu thì họ thay khăn máu có đăng thả ưu chặt anh khăn à chân này anh máu đăng thả ưu chặt chân này anh đăng mục à nâng đăng thả à krom nâng sắp tới chi krom cháu mô cho lùi plan sẽ cái đây sọc lưu kinh giấy máu vì bạc bò chặt bà dương à nâng máu on chặt nâng máu à hay chăng ở vì màu plet đó, hay ở vì tranh đối với nhá, cùng sự rẽ xa chào nó không chặt bao nhiêu dù bị nãy khá tứ mình chọn cả tục ấy, bên này chơi chặt xóm chào nó không được không tiền, bên này thành xóm khăn xóm ọp xóm cung xóm chân này mình phồm lẹ bằng cắt chào lên cứ ao anh nâng là hậu chẳng tay anh nâng chỉ vật nâng việc đại cả hai vậy để sao vì miền mê các đại vì nơi không chặt bao giờ ưu thế họ thà say anh giấy cứ thở tạm ban đôi anh tròn là hậu mà thở tạm thưa tam anh thở tạm quạp chặt anh mà hay anh nâng từ để dương bầm non sẽ cái đây bạch na huông hai anh khăng nó đó là pê mình ban đôi bạch na nó ngàn nó cao tục có khăng đại dương dương nơi ta miên bầm non trong ấy ban lõ trong trong ấy côn ban lõ trong ấy càng nghe nó ban sự mẹ chuột giấy bên đây dương có riêng prap khuôn ai đã thà ở vầy vầy vì mình chế tạp bàn đôi chật dương chọn là hồ tế vì bê khá bán bê khá mình bàn vì chia kể ta sạch xa nụ mặt chì sạch chạy thô vì chìa rương thò mà đà chẳng vì miên bê khá khi thưa thở chặt dương vì miền bê khác khi thưa mình thở chặt dương dương nơi tệ nông niêm thà chui nai nôm và đại vấn đề dương cô mình ai bằng khom thà ấy bàn đồ dương bàn này bàn đồ dương tròn bàn này mình ai bàn này bà mình chẳng ấy dương cả tục lăng này ưu thế họ thà dương sờ lạnh mà đài dương sẽ lạnh côn trong cái nát chuột đập bị dương dương gọi đại bàn triêm chất sao thà côn đừng ai ruột bị dương từ dương kết thật thở từ chỉ côn bỏ ảnh
nghệ mình nó miền cái su đã buộc sập tới hay cắt chặt mặt bàn cả tục anh nó chặt chia một thời chun nó chẳng ở đây chọn thì mui sao ta đôi chỉ vì xa khá về chạy sập tới nơi thì dùng sao cho tụm rộm một thời chun dương bắt nó cũng áo còn tại dùng sao ắt bị giáo thà mà tay ta ao dụ bỏ thà bờ nực câu nực mà đài nâng kháng ở bụng nâng kháng nghe thưa chuyện kế ưu tờ họ đã ba rò ngày ở từ cơ sở chun quật rò ngày à rõm để sau sẽ đài nâng vì chùm nu đòi xa đòi ca thưa tiền hay ở từ cơ sở dương cơ thảo anh bàn thưa bọn mũi chun quật đây chùm nu đòi còn tại dương đề ca tục hay dùm ăn bị giáo hay bởi miền lôi chân chứ nâng tới ưu tì hò thà có sàng plâu vọt ưu có châu phù mạc xài chân tới ưu có thư cột lộ mạc nón tới ưu có thư bản nà lại tới xa thiên nạ có bàn ưu không vọt có bàn này chân chi chiên còn từng cuối ca tục dương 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 sang ẩm bờ lò muối hay dương ở từ prap tháp bục mai khi ông bán phơm bờ ní từ chun bục mai xong rồi bục mai mà từ tu bón bị nhầm chẳng pê để dương nực ở lực đo bục mai dương nực đo ẩm bờ lò để dương bán phơ nằng trong vi chùm nua chùm nua đời cả sau đại dùm sau ăn bị giáo nằng chúng bởi thô nâng chùi trô trung chỉ vật bỏ dương nâng áo miền sắp hiếp rừng bằng bởi bùa chỉ vật bỏ dương mà nẹ nâng tật tùa rôn nâu rương rào chả ơn ạch kẹ nâng nì rương lọ nâng nghi nâng tật tùa tế mà nẹ kê tật xa rô si chân nâng làng bồn làng xạ nâng bần tay chất chìa bật thật chân nâng vì tự tu rôn nâng rồi lột lột cả thô nâng bê kê nâng tìa có ca tục bê kê tế điên bê rô xì kha bê thật lẹ tầm nánh tục tu nâng rương nâng mệnh bà nè ca bị bàn láng có o cả chặt cái chênh chụp liền hào mình nữ hòp hồi hòp bọn nè ốp ô xa tô đó bê là thật lẽ vĩnh dương tự tu cho ọt bán hay có phát bằng bát tục anh chẳng tờ hà nâng căn thấy khổ thật nại bởi dương dây priệp thiệp ai xa mánh ưu tì hò thà bởi dương chỉ con dương mình ai chỉ bị yên tự sạch đắm rưu cục yên tự chuyện bà nè tà kà na dương bị yên con nâng đùa lại giáo nát con chỉ vật bỏ dưỡng nâng coi chẳng đại bảo ưu tì hoa thầy dương phải yên từ rương ta sân khâm thà nông chỉ vật nâng cứ xây xây bàn lọ rồi hốt bàn đủ chất anh chong rồi hốt chỉ vật nâng phải yên ngay hai dương nâng phải chô mục nâng ca khó chất khá ngay hai dương ưu tì hoa thầy bởi dương sân khâm thà nẹ chất kháng rưu cổ mất phép sắp tầy lo chung bùa dương là hồn anh đang khổ thả nạ vì bùa nẹ nơi chung bình khuôn dương mình dương mình ai sẽ không thật kê lo chung bùa dương là hồn để vì chìa rương thò mà đa anh chẳng nẹ khá kê xa lành dương nẹ khá kê xa ọp dương nẹ khá dây lo ta bị mốc khăn khói dây đàm hỏi đầy chẳng ta anh đang xa ra chết mà nụ nâng vì chẳng hay dương ọt miên là smart đầy tục tùl nâng rương ra ư sắp hiếp lại ưng cho này chỉ vật nâng tế dương cả tục lăng dương phía nhà ư sẽ cả đầy sóc nâu nâng rương ra ư khăn khéo nâu nâng bộ bộ mọt nẹ đất tầy hay dương đăng ấy kê cô mình chê tạp ao sẽ cả đầy sóc dương là hồ đầy kê cô hồ sẽ cả đầy sóc mình thử mình xong ta chọn mình chọn bàn phòng. Nhưng
ព្រះធម៌នឹងប្រាប់ឲ្យយើងរៀនស្វែងយល់អំពីដំណើរការពិតនៃជីវិតអញ្ចឹងវាឧបមាដូចជាយើងម៉ោង6ម៉ោង7យប់យើងឃើញកណាត់ខ្សែគោអញ្ចឹងហើយយើងមើលទៅស្មានតែពស់ហ្នឹងមកកណាត់ហ្នឹងរៀងដូចពស់អញ្ចឹងយើងភ័យហ៎បើដូចពីយើងបើកកងតាក់ភ្លើងទៅយើងឃើញកណាត់ខ្សែគោហ្នឹងយើងដឹងថាអូមានពស់ឯណាអញ្ចឹងយើងអត់ភ័យទេដោយសារយើងបើកកងតាក់ឃើញយ៉ាងណាបញ្ញាប្រធមហ្នឹងបង្ហាញផ្លូវថាជីវិតហ្នឹងវាអញ្ចឹងវាមានឡើងវាមានចុះវាមានសុខវាមានទុក្ខវាមានជួបវាមានព្រាត់វាមានចំណេញវាមានខាតវាជារឿងធម្មតាមិនអាចខាត់ខាំងបានទេនៅក្នុងធម៌លោកហៅថាជាលោកធម៌សូម្បីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គជួបរឿងគេសរសើរគេនិន្ទាគេជេរគេលើកតម្កើងអញ្ចឹងជារឿងធម្មតាប្រកបថាព្រះអង្គមិនបានញាប់ញ័រដោយលោកធម៌ហ្នឹងឯងយើងមិនអាចមិនទាន់ធ្វើចិត្តអីដូចព្រះអង្គបានទេប៉ុន្តែរៀនប្រាប់ចិត្តឲ្យហើយបើឧទាហរណ៍មានអ្នកសួរដូចថារឿងខឹងអញ្ចឹងបើរឿងខឹងអាហ្នឹងយើងទៅខាត់ខឹងហ្នឹងយើងខាត់វាមិនងាយបានទេប៉ុន្តែគ្រាន់ថាអឺកំណត់ដឹងថាអូខឹងបាត់វាឧបមាដូចជាថាយើងបើកឡានលឿនអញ្ចឹងយើងដឹងថាអូលឿនណាស់គ្រាន់តែដឹងថាលឿនយើងអូតូម៉ាទិកយើងត្រូវជន់ហ្វ្រាំងបន្ថយល្បឿនបន្តិចយ៉ាងណានៅពេលដែលចិត្តខឹងទៅកុំយកអាកំហឹងហ្នឹងមកជាកម្លាំងថាណែអញខឹងអញជេរអញថាអញល្មងល្មាំងឲ្យឯងខ្លាចអីចឹងទៅអាហ្នឹងគេអាចខ្លាចដែរដោយសារកំហឹងរបស់យើងប៉ិនណែបើនិយាយទៅកំហឹងហ្នឹងវាដុតរួលខ្លួនយើងឆេះឈួលហើយវាហូរហៀកំហឹងហ្នឹងទៅដល់អ្នកដតីក្បែរខាងយើងហើយយើងនាំឲ្យមានវិបដិសារីនាំឲ្យមានការសម្រេចចិត្តខុសដោយសារកំហឹងរបស់យើងហ្នឹងអញ្ចឹងសតិកំណត់ដឹងថាអូខឹងកើតឡើងហ៎មើលវាមើលដល់មើលវាដឹងថាអូខឹងអញ្ចឹងតាមមើលវាដល់ណាវាឧបមាដូចថាបើកូនសិស្សខូចនៅក្នុងថ្នាក់យើងកូនសិស្សហ្នឹងដូចថាញ៉ៃញ៉ៃរំខានគេគ្រូនិយាយវានៅតែញ៉ៃអញ្ចឹងដល់វេនម្ដងគ្រូអង្គុយមើលវាម្ដងអង្គុយមើលវាម្ដងទៅយូរទៅវារៀងដូចញោមវារៀងបាត់អញ្ចឹងទៅអាហ្នឹងក្នុងករណីនេះគាត់នៅលើឧទាហរណ៍ប្រៀបធៀបថាបើកំហឹងនឹងវាកើតឡើងកុំបដោយបើកច្រកទ្វារឲ្យវាចូលមកលុកលុយខាងពេកមើលដូចជាប៉ូលីសមើលមនុស្សឆ្លងកាត់ផ្លូវចេញចូលអញ្ចឹងស្មារតីនឹងចាំមើលថាណាចូលណាចេញបើឧទាហរណ៍ថាចិត្តខឹងនឹងចូលដឹងថាខឹងចូលបើឧទាហរណ៍ថាចំណែនចូលមកដឹងថាអូចំណែនចូលបើឧទាហរណ៍ថាចិត្តចង់ជួយសង្គ្រោះអ្នកដតីមកចង់ឲ្យធ្វើទានជួយសង្គ្រោះឪពុកម្ដាយដឹងថាអូចិត្តអញល្អអញ្ចឹងដាក់ជីចាក់ទឹកឲ្យចិត្តល្អនឹងបានកើនឡើងអញ្ចឹងទៅហើយបើថាកំហឹងវាកើតឡើងក្នុងចិត្តកំណត់ដឹងវាអើយកុំមកលេងអញយូរពេកមកលេងផ្លែតបានហើយត្រឡប់ទៅវិញណាឧទាហរណ៍ថាព្រួយច្រើនព្រួយគិតតិចចេះទៅតិចចុះទៅវល់វល់បង្កើតទុកតកទុយគ្នាអ្នកខ្លះនោះរឿងមិនទាន់កើតឡើងទេប៉ុន្តែដេកកើតទុកជាមុនតិចចេះទៅតិចអានេះខ្ចីលុយមិនសងទៅតិចអត្តពេនឹងដើរផឹកមានស្រីទៅតិចចេះទៅតិចចុះទៅវាអាសេចក្តីទុកនោះវាថែមជួនកាលរឿងនឹងមិនទាំងមានពិតផងប៉ុន្តែចិត្តនឹងវាបង្កើតទុកនឹងមកឲ្យយើងហើយដល់អញ្ចឹងយើងនាំខ្មោចអនាគតមកលងណានិយាយអញ្ចឹងមិនមែនបានន័យថាមិនឲ្យ
គិតអំពីផែនការអនាគតទៅយើងនៅតែគិតចឹងប៉ុន្តែគ្រាន់ថាយើងមិនអាចទាយទុកជាមុនថាស្អែកនឹងមានរឿងចេះនឹងមានរឿងចុះឯងរឿងថ្ងៃស្អែកចាំជួបថ្ងៃស្អែកចាំដោះស្រាយយើងប្រុងប្រៀបប៉ុន្តែកុំបង្គុយកុំដេកបង្កើតទុកជាមុនកុំកើតទុករួចកុំកើតទុកឲ្យហើយកើតទុកឲ្យហើយវាភ័យរហូតដល់ភ័យរហូតហ្នឹងឯងដែលកើតឲ្យទីជាជំងឺភ័យហ្នឹងជំងឺព្រួយហ្នឹងឬក៏អ្នកខ្លះទៅឧទាហរណ៍ថាស្ដាយសំណោះរឿងដែលហួសទៅហើយចេះតែស្ដីបន្ទោសខ្លួនឯងវុបដិសារីមិនព្រមកាត់មិនព្រមលះស្ពាយមកសំពីងសំពូងអាហ្នឹងយើងកាត់ទុកហើយពីព្រោះយើងទៅរស់នៅក្នុងអតីតកាលយើងដាក់ចង្វាក់ដាក់ខ្នោះគ្នាខ្លួនឯងនៅក្នុងអតីតកាលយើងអត់ព្រមប្រឡែងខ្លួនឯងមករស់នៅក្នុងបច្ចុប្បន្នទេហើយដល់អញ្ចឹងចិត្តរបស់យើងរត់ទៅអតីតកាលនោះផងវុបដិសារីស្ដាយក្រោយផងរត់ទៅអភ័យរឿងខាងមុខផងព្រួយបារម្ភចេះចុះផងវាអស់ពេលសម្រាប់រោគសេចក្តីសុខពេលបច្ចុប្បន្នហ្នឹងឯងទៅវើលវាយមួយថ្ងៃព្រលឹងអត់នៅក្នុងខ្លួនទេភាសាខ្មែរយើងអញ្ចឹងហ្នឹងឯងតែមិនចេះជីវិតហ្នឹងវាមានឡើងវាមានចុះវាមានល្អមានអាក្រក់ជួបតែថ្ងៃហ្នឹងដោះរឿងអីជួបរឿងអីដោះរឿងដោះបានប៉ុណ្ណាធ្វើម៉េចខ្ញុំប្រឹងអស់សមត្ថភាពហើយបានប៉ុណ្ណឹងហើយតែស្អែកជួបរឿងទៀតដោះទៀតតែហើយដោះឲ្យអស់ពីសមត្ថភាពរក្សាចិត្តឲ្យនឹងនៅកុំយកកំហឹងកុំយកភាពមូម៉ៅក្តៅក្រហាយហ្នឹងមកជាឧបករណ៍សម្រាប់ដោះស្រាយបញ្ហាធ្វើចិត្តឲ្យរៀងត្រជាក់ឲ្យនឹងចាំដោះស្រាយបញ្ហាហ្នឹងដោះបានល្អឲ្យជាងអាមូម៉ៅកំហឹងហ្នឹងមានបងប្អូនយើងម្នាក់នេះសួរថាអូគេចេះតែនិយាយដើមគេចេះតែអេកអូចមិនតែបងប្អូនយើងម្នាក់នេះមានច្រើនគ្នាណាស់អ្នកនេះនិយាយអខ្វក់ពីខ្ញុំអ្នកនោះអខ្វក់ពីខ្ញុំហើយបើយើងយកសេចក្តីសុខនឹងទៅផ្ញើនឹងមាត់គេនឹងយើងកើតទុក្ខរហូតហើយយើងរស់សុខម្បាននេះបើឧទាហរណ៍ថាយើងល្អអានឹងយើងល្អហើយហើយបើគេចំណែននឹងទាឈ្នានេះនិយាយអក្រក់បកាច់បខូចយើងគេអក្រក់ហើយយើងល្អយើងនៅតែល្អអញ្ចឹងគេអក្រក់ជារឿងអក្រក់ប៉ិនបើយើងមួម៉ៅជាមួយគេហ្នឹងយើងអក្រក់ជាមួយគេដែរមនុស្សវាមិនមែនចេះតែត្រូវចាត់យើងឬក៏គេចេះតែស្រឡាញ់យើងរហូតឯណាអ្នកចិត្តខាងយើងបងប្អូនយើងមិត្តភក្តិយើងហ្នឹងយូរកាលគោមិនមែនចេះតែស្រឡាញ់យើងគ្រប់គ្នាដែរអញ្ចឹងយើងរៀនទទួលស្គាល់ថាមនុស្សហ្នឹងអញ្ចឹងមនុស្សហ្នឹងពុទ្ធលោកផ្ដាំពុទ្ធលោកផ្ដាំភិក្ខុថាបើភិក្ខុគិតថាសូមឲ្យគេនិយាយល្អល្អដាក់អញរហូតសូមឲ្យគេលើកបើអញខុសឲ្យនិយាយពាក្យល្អល្អឲ្យអញរហូតពុទ្ធលោកសំដែងប្រាប់ថាអ្នកភិក្ខុនឹងចង់អញ្ចឹងភិក្ខុនឹងអ្នកកើតទុកហើយពីព្រោះវាអត់អាចគេធ្វើត្រូវចិត្តយើងរហូតអញ្ចឹងបានទេហើយជីវិតហ្នឹងបើឧទាហរណ៍ថាអ្នកខ្លះទៅមានបុណ្យកុសលច្រើនទៅបានក្រុមគ្រួសារប្រពន្ធកូនហ្នឹងក៏សុខសប្បាយមិនសូវជាមានឈឺស្កាត់អីចឹងទៅរោស៊ីចេះតែបានហើយបើអ្នកណាដែលមានបាបកម្មច្រើនទៅកើតក្នុងតកូលជាមួយគ្នាម៉ែជាមួយគ្នាប៉ុន្តែវាសនានឹងវេទនារោស៊ីកាខាតទៅកូនឈឺទៅប្តីរោរឿងអញ្ចឹងទៅឧទាហរណ៍ជាក់ស្ដែងវាអញ្ចឹងអញ្ចឹងវាមានជីវិតរបស់យើងនឹងវារងអតិពលពីកម្មចាស់ផងកម្មថ្មីផងឧទាហរណ៍មានករណីមួយកើតមកក្នុងតកូលអ្នកមានហើយអត់គិតប្រឹងរៀនសូត្រទេដើរតលេងផឹកតស្រាសែបគប់មិត្តខុសដល់ពេលចុងក្រោយ
ឪម៉ែស្លាប់ទៅខ្លួនឯងអត់មានចំណេះវិជ្ជាអីប៉ោឡែគេបបួលផឹកលក់ដីលក់ផ្ទះចុងក្រោយទៅនៅខ្ទមផ្ទះគេវិញម្ដងគេរឹបអុសដីហ្នឹងយកទៅហើយខ្លួនឯងធ្លាប់ជាកូនអ្នកមានសោះហ្នឹងហើយរឿងហ្នឹងរឿងជាក់ស្ដែងខ្ញុំគណនាថាភាពធ្លាប់ដឹងមកហើយហ្នឹងចឹងកម្មពីអតីតមកបានឲ្យកើតជាកូនអ្នកមានប៉ុន្តែកម្មបច្ចុប្បន្នដែលខ្ជិលដែលមិនផឹងប្រែងរៀបចំចំណេះដឹងឲ្យបានត្រឹមត្រូវហ្នឹងធ្វើឲ្យជីវិតហ្នឹងដុនដាបទៅវិញក្នុងធម៌ព្រះអង្គថាមកភ្លឺទៅងងឹតប៉ុន្តែអ្នកខ្លះវិញមកងងឹតទៅភ្លឺមានន័យថាកើតមកក្រពិបាកម៉ែឪគ្មានលុយមានកាក់ប៉ុន្តែប្រឹងប្រែងតស៊ូអ្នកនឹងបានខ្ពង់ខ្ពស់ទៅមុខចឹងតែនឹងយើងនិយាយសាមញ្ញចឹងណាក្នុងអត្តន័យនៃផ្លូវចិត្តរបស់យើងគ្រប់គ្នានឹងទាំងអ្នកមានទាំងអ្នកក្រទាំងអ្នកតូចទាំងអ្នកធំមានបញ្ហាផ្លូវចិត្តនឹងច្រើនមែនតែនហើយអត់មានប្អិនព្រះអង្គណាមកជួយថាអូចាក់ទឹកមកផ្ទិលបាត់កើតទុកអូបើធ្វើអញ្ចឹងបានព្រះជួយមនុស្សមកផែនដីហើយឬក៏ថាបន់ស្រន់ទៅកុំឲ្យខ្ញុំកើតទុកអាហ្នឹងបន់អស់ធូបមកកុងតឺន័រទៀតក៏គ្មានប្អិនព្រះអង្គណាមកជួយបានដែរជួយការគ្រាន់តែលួងចិត្តអីចឹងទៅប៉ុន្តែអាមូលហេតុនៃសេចក្តីទុក្ខនោះវានៅក្នុងចិត្តរបស់យើងនេះអាការប្រកាន់ហួងហែងគំនុំគុំគួនភ័យព្រួយបារម្ភមិនព្រមលះកាត់អីគេកំណាញ់ចំណែននិន្ទាឈ្នានេះហើយអានឹងអាមេទុកនឹងវានៅក្នុងចិត្តយើងហើយយើងទៅចាក់ទឹកឯណានឹងទៅជាក់បានបើសិនជានៅក្នុងចិត្តរបស់យើងសិតតែមានមេរោគក្តៅហ្នឹងអញ្ចឹងតើលារៀនលះកាត់នៅក្នុងចិត្តរបស់យើងហ្នឹងអាសភាពល្អកកភាពមូម៉ៅក្តៅក្រហាយហ្នឹងរៀនអត់ឱនយុគយលសន្តោសប្រោះប្រណីយើងនៅតែស្ដីនៅតែថានៅតែណែនៅតែនំខុសឆ្គងអត់មែនទុកចោលឡែងអក្រក់ទៅអត់ខ្វល់មែនទេប៉ុន្តែក្នុងចិត្តហ្នឹងវាអត់មានតឹងតោកតឹងហឹងទៅជះកំហឹងទៅលើគេហូរហៀដោយភ្លើងកំដៅក្នុងខ្លួនហ្នឹងទៅទេអត់ទេគឺថាចិត្តបំណងរកវិធីសាស្ត្រយ៉ាងណាឲ្យអ្នកហ្នឹងអាចកែប្រែអំពើខុសឆ្គងនឹងបានដូចជាព្រះសម្មាសម្ពុទ្ធបដៅភិក្ខុសង្ឃឲ្យជៀសវាងអំពើខុសឆ្គងអញ្ចឹងឧទាហរណ៍ថារឿងដើររួមដើរជ្រៀងភិក្ខុសម័យព្រះហ្នឹងគឺអញ្ចឹងដើរទៅដេកផ្ទះកូនគេដើរទៅប្រទេសផ្ដាសអញ្ចឹងទៅព្រះអង្គហៅមកបដៅណែនាំថាស្ដីមិនទុកចោលទេប៉ុន្តែអត់មានទុចកំហឹងជេរអីនេះទេគឺថាមើងមាត់ប្រៃបញ្យលណែនាំដោយទឹកចិត្តមេត្តាអញ្ចឹងខ្ញុំក៏ថាថ្មភាពគាត់ណត្រឡប់មកវិញថាដើម្បីបានសេចក្តីសុខក្នុងជីវិតហ្នឹងវាតលឲ្យយើងព្យាយាមដុសខាត់សម្អាតអាការជាប់ជំពាក់ហួងហែងប្រកាន់ថាស្អីត្រូវតែបានដូចអញហ្នឹងកុំគិតថាស្អីបានដូចអញចង់លះបង់អាការខឹងគំនុំគុំគួនអន់ចិត្តអីហ្នឹងកុំសើនសំពេកនសំទៅវាក្តៅក្រហាយខ្លួនយើងហ្នឹងហើយនឹងអវិជ្ជាល្ងងខ្លៅចេះតែដើររោសេចក្តីសុខនឹងបន់វិនេះបន់វិនោះអញ្ចឹងទៅហើយទៅរោឯណានឹងព្រះឯណានឹងជប់សេចក្តីសុខឲ្យយើងបានគ្រប់គ្នាទៅព្រះផ្ដាំវិធីសម្រាប់ឲ្យយើងរកសេចក្តីសុខនឹងតាមការដុសខាត់សម្អាតភាពសៅមកក្នុងចិត្តនឹងហើយយើងអត់បានប្រឹងនាំគ្នាដុសខាត់សម្អាតចិត្តគិតទៅបំព្រះសុំសុខហើយ
ព្រះណាមានរោងចក្រផលិតសក់អាណានឹងឲ្យយើងគ្រប់គ្នាបើមានរោគវានៅក្នុងអ្នកយើងនេះហ្នឹងព្រះគ្រាន់តែជាគ្រូគ្រាន់តែជាអ្នកចង្អុលផ្លូវតែយើងធ្វើពុទ្ធរូបហ្នឹងគឺធ្វើដើម្បីជាទីគោរពសក្ការៈថាព្រះអង្គមានគុណណាស់មានគុណត្រង់បង្ហាញផ្លូវហ្នឹងមកថ្វាយអង្គមហ្នឹងថ្វាយអង្គមអបគុណព្រះអង្គឯងព្រះអង្គស្មាទោះជាដុំថ្មហ្នឹងនិមិត្តរូបតើព្រះអង្គគ្មាននៅសល់ស្អីចិត្តវិញ្ញាណឯណាបារមីអីនឹងមកជួយយើងជប់សេចក្តីសុខឲ្យយើងណាប្រណិពានទៅអស់រលីងហើយគ្មានសល់អីទេមានសល់អីថានឹងមកដឹងលឺសំណើស្នើសុំឲ្យយើងទេអត់ទេអញ្ចឹងយើងថ្វាយអង្គមនោះឲ្យចិត្តបរិសុទ្ធដោយសទ្ធាប្រកបដោយបញ្ញាគឺថាអូយថ្វាយអង្គមអរគុណណាស់ព្រះអង្គមានបតីស្អាតបរិសុទ្ធអរគុណដែលបានជួយណែនាំឲ្យខ្ញុំព្រះអង្គបានរួចផុតអំពីសេចក្តីទុក្ខអញ្ចឹងអាហ្នឹងមានសទ្ធាឲ្យមានបញ្ញានៅនឹងផងមិនមកនឹងពេតពោតដោតធូបម្ដាយបន់ឲ្យព្រះអង្គជួយរកស៊ីបានអីអញ្ចឹងតែអាហ្នឹងបញ្ញាសទ្ធាប៉ុន្តែខ្វះបញ្ញាហើយហ្នឹងហើយណាយខ្ញុំក៏ថាពីចូលរួមប៉ុណ្ណឹងទៅចាស់មិនបានវែងឆ្ងាយទេហើយសង្ឃឹមថាបងប្អូនទាំងអស់ផងប្រែងមានពេលឱកាសស្ដាប់ធម៌ស្ដាប់អាសែកគប់សប្បុរសមានពេលមកវត្តមកវាហើយអានសិភៅធម៌មានពេលធ្វើសមាធិយើងមានកម្មវិធីសមាធិនៅវត្តក៏មាននៅអីភ្នំពេញថ្ងៃអាទិត្យក៏មានថ្ងៃច័ន្ទក៏មាននៅមណ្ឌលរតនគិរីខ្ញុំគាត់ថាភាពនឹកឃើញចង់មានកម្មវិធីនាំកុមារមករៀនធ្វើសមាធិនៅវត្តអីចឹងក៏បានដែរចាំមើលមានឱកាសនឹងចង់ឲ្យក្មួយៗបានមកវត្តវារៀនសូត្រធម៌អាខ្លះៗទៅរៀនធ្វើសមាធិបដោះចិត្តល្អឲ្យក្មេងៗបានពីទូអញ្ចឹងទៅចិត្តនឹងរឹងប៉ឹងមិនសូវជាជួបបញ្ហាច្រើននៅក្នុងជីវិតទេយើងរងថ្ងៃមនុស្សវ័យកដាលមានបញ្ហាច្រើនក្នុងជីវិតហ្នឹងដោយសារពីទូចមកយើងអត់បានរៀបចំរៀនសូត្រមេរៀនជីវិតហ្នឹងហើយយើងប្រឡែងជីវិតចោលដល់ពេលវាជួបភយុះភយោមាបាក់បោកមកជីវិតហ្នឹងវាវល់ហើយវាអត់ដឹងថាត្រូវដើរតាមផ្លូវណាអត់មានផែនទីហើយខ្ញុំកណាអាត្មភាពគិតថាបើអាចដឹកនាំគោនឹងឲ្យចេះដឹងរៀនសូត្ររឹងប៉ឹងពីទូចមកធំឡើងមិនសូវពិបាកឪពុកម្ដាយទេឪពុកម្ដាយគិតថាអូអញបានបង្ហាញផែនទីឲ្យកូនអញដឹងហួចៃនៅពេលដែលជួបរឿងខាងឲ្យចេះអត់ធន់នៅពេលទៅជួបរឿងមិនពេញចិត្តឲ្យចេះទ្រាំអីចឹងទៅឧទាហរណ៍អានឹងខ្ញុំកណាគិតថាវត្តអារាមមានសក្តានុពលច្រើនសម្រាប់ជួយផ្លូវចិត្តរបស់មនុស្សក្នុងសង្គមទាំងមនុស្សវ័យក្មេងវ័យកដាលវ័យចាស់ហ្នឹងហើយយើងអាចផ្សព្វផ្សាយនៅក្នុងប្រព័ន្ធ Facebook ឬក៏តាមទូទស្សន៍តាមវិទ្យុផ្សេងទៀតទៅខ្ញុំគិតថាជួយបានច្រើននឹកឃើញទៅមុខទៀតចង់ឃើញធ្វើជាតុក្កតាគំនូរជីវចលរឿងអប់រំហ្នឹងឲ្យបានជ្រាបដល់ក្មេងៗទូចទូចរឿងបជាដកពុទ្ធសាសនាជាមេរៀនឲ្យក្មេងបានអប់រំផ្លូវចិត្តពីទូចមកហើយនឹងជារឿងរបស់ពុទ្ធហើយនឹងរឿងព្រេងខ្មែរអញ្ចឹងបើមានលទ្ធភាពមានញាតិញោមជួយឧបត្ថម្ភទៅគឺយើងអាចប្រឹងធ្វើទៅទៀតតែអញ្ចឹងខ្ញុំមានសកម្មភាពចូលរួមប៉ុណ្ណឹងចាស់ហើយប្រគិនពរហើយជូនពរញាតិញោមទាំងអស់បានសេចក្តីសុខសេចក្តីចម្រើនអនុមោទនា